mà chiêu bài thay rồi bỏ bà răng khổng từ tới vừa còn này tùm rung sân cung Campuchia dũng tam kịch rồng riêng năm 1886 bà răng ban bạ sẽ cam một hiệp tự đại khổng cát vừa còn này tùm rung sân cung khmai chỉ bồn đỏ son bồn té kê mình ban bỏ bom phơi ní chào tàng sòng nụ lời bà răng ban chia rơ dùng mà chiêu bài thay đời pra tật pra đậm bày tùm lục tùm lê phiệp đèn stéc cùng rung ca rồi bỏ kêในขนมดำหนักการชนะมาปอมปรำใบโดย8 ใบดอมาปอมปรำใบโดย8 รัฐบาลบารังบันเจ้าหัดตะเลข้าจมูกแปรมหักสัตว์นรูดอมเลยเกิดโปร่งเพียงมวยจำนวนได้เมียนรูปเพียบจีสิกได้ประกาศระบบแปรมหักสัตว์ประกอบอำนาจแต่เอาบารังเวงและตะพอในสิกได้สำหรับประเทศระบบแปรมหักสัตว์ขนมกาปดออำนาจเอาบารังคืออนุญาตเอาแม่ถัดกราวการกรุบกราวระบอบรัฐบาลบารังจิตโน้นการเลือกกำปูกับกดกุ้งดอกแบบบรมราชเวียงนังสิกได้ตรการสำคัญขนมชนะมาปอมปรำใบโดยการซับบังการกรมการเงียบพิเศษได้ถัดกราวการดักน้อมระบอบรัฐบาลบารังจับปีคายแมกราชนะมาปอมปรำใบโดยการสปีรอกาบองปนแต่งอได้มนตรีขมายโปรโมทเตอร์โปรโกลเตอร์เอากรมการเงินพิเศษบารังเปิดโดยนี้ดับใบหลบបំបានអំពើពុករលួយនៅក្នុងជួរមន្ត្រីពន្ធដារខ្មែរចំពោះបញ្ហាជាមួយនឹងមន្ត្រីរាជការខ្មែរបារាំងក៏បានយកប្រាក់មកធ្វើជាមធ្យោបាយដោះស្រាយដែរបារាំងបានអនុម័តច្បាប់ស្តីពីប្រាក់បៀវត្សមន្ត្រីរាជការខ្មែរអាចទទួលបានប្រាក់បៀវត្សខ្ពស់ជាការឆ្លើយតបគេឲ្យមន្ត្រីរាជការខ្មែរត្រូវតែធ្វើការដោយភក្តីភាពនិងអស់ពីសមត្ថភាពបើពុំដូច្នោះគេនឹងត្រូវបាត់បង់ការងារបារាំងបានបង្កើតសាលារដ្ឋបាលសម្រាប់មន្ត្រីខ្មែរជាលក្ខខណ្ឌមន្ត្រីរាជការទាំងអស់ត្រូវឆ្លងកាត់សាលានេះមន្ត្រីរាជការដែលធ្លាប់តែជំទាស់តវ៉ារារាំងកំណែតម្រង់របស់បារាំងក៏ប្រែជាស្ងប់ស្ងាត់ទៅវិញដូច្នេះទោះបីបារាំងបានផ្អាកសកម្មភាពបន្តិចនៅឆ្នាំ1886ក៏ពិតមែនប៉ុន្តែក្នុងរយៈពេលយ៉ាងខ្លីប៉ុណ្ណោះបារាំងក៏អាចច្បាមយកអំណាចមកវិញទាំងអស់ជាពិសេសអំណាចគ្រប់គ្រងទាំងស្រុងលើប្រព័ន្ធរដ្ឋបាលនិងប្រព័ន្ធពន្ធដារខ្មែរ